សួស្តីបងប្អូនជាទីរាប់អាននៅក្នុង Radio Loading ដល់គ្នាថ្ងៃនេះខ្ញុំមានវីដេអូមួយចង់បងប្អូនសុំចិត្តបងប្អូនអំពីរបៀបបាទទៅឆែកមើលបាទដើម្បី Subscribe Channel របស់ខ្ញុំមកបងប្អូនអញ្ចឹងបងប្អូនវាយពាក្យ Radio បាទ Radioloading មកបងប្អូនជា channel ចាស់របស់ខ្ញុំមកបងប្អូន ding អូខេអញ្ចឹងបងប្អូនចូលកន្លែងហ្នឹងមកហើយបងប្អូននេះជា channel ថ្មីរបស់ខ្ញុំបងប្អូនអញ្ចឹងបងប្អូនគាត់ទៅចុចលើអា link នេះមកបងប្អូននេះចុចលើ link កន្លែងនេះមកបាទ link កន្លែងនេះមកវាទៅកាន់ channel Radio Share របស់ខ្ញុំហើយបងប្អូនអញ្ចឹងវីដេអូដែលខ្ញុំបានបង្ហាត់បង្រៀននៅក្នុងវីដេអូនេះគឺជារបៀបបាទជារបៀបបង្រៀនបាទជារបៀបបង្រៀនអញ្ចឹងក្នុងវីដេអូដែល Radio Share ដែលបងប្អូន Subscribe ហ្នឹងគឺខ្ញុំខានបោះហោះឬក៏ខានផុសយូរឲ្យដោយសារវាបាទខូច channel នឹងអញ្ចឹងខ្ញុំមកចែករំលែកជាមួយ channel នេះវិញបងប្អូន channel Radio Sia នេះវិញបងប្អូនអញ្ចឹងបងប្អូនថ្មីថ្មីដែលគាត់អត់ទាន់ដឹងថា channel ថ្មីខ្ញុំនេះបងប្អូនចូលទៅជួយ subscribe ម្នាក់មួយទៅហើយដាក់សញ្ញារូបកណ្ដឹងផងបងប្អូនហើយដោយសារវីដេអូនេះchannel នេះចិត្តបាន 1,000 subscriber ហើយអញ្ចឹងបងប្អូនជួយម្នាក់មួយឲ្យបានគ្រប់ចំនួនទៀតមកខ្ញុំនឹងធ្វើវីដេអូថ្មីថ្មីបង្រៀនបង្ហាត់បង្រៀនបងប្អូនអំពីរបៀបទាញឯកសារឬក៏វាឯកសារជាដើមហើយមានកម្មវិធី software ផ្សេងផ្សេងដែលខ្ញុំបានដាក់នៅក្នុង channel នេះបងប្អូនអញ្ចឹងបងប្អូនកុំភ្លេចទៅចូលទៅ subscribe ជាមួយនឹង channel Radio Sia ម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីថ្មីពីខ្ញុំបាទបាទ Radio Loading និង Radio Sia ហើយខ្ញុំមាន channel មួយទៀតគឺ Radio SM ជា channel blog របស់ខ្ញុំអញ្ចឹងបងប្អូនហ្នឹងហើយអញ្ចឹងបងប្អូនអាចទៅជួយបាទជួយ subscribe ម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីថ្មីពីខ្ញុំបាទអរគុណសម្រាប់ការតាមដានវីដេអូនេះពីដើមរហូតដល់ចប់